លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ12កើតខែបោះឆ្នាំជូតតោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី26ខែធ្នូឆ្នាំ2020ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដែលឡែកនៅក្នុងថ្ងៃនេះមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តបាត់ដំបងស្រុកមង្គលបុរីភូមិទឹកថ្លា ខេត្តសៀមរាបក្រុងប៉ោយប៉ែតនិងស្រុកម៉ាឡៃបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សមណសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគិនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិការគ្រប់រូបទាំងអស់ឲ្យបានជ្រាបថា ក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុននៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទបានជួបប្រទះនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសោជ្ជយោការសន្សំបុណ្យរមែងនាំមកនូវស